ជំរាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុ VAYO នាព្រឹកថ្ងៃទី4ខែមេសាឆ្នាំ2017ដែលរៀបចំជូនដោយនាងខ្ញុំអ៊ុនសុកឡា រដ្ឋបាលបានជូនព័ត៌មានពិសដានៅព្រឹកនេះនាងខ្ញុំសូមជូនចំណងជើងព័ត៌មានសំខាន់ៗរដ្ឋជនដឹកឈើសង្ស័យរបស់ក្រុមហ៊ុនអុកញ៉ាគិតមេញមិនទាន់ច្បាស់ថាស្របច្បាប់ឬអត់ លោកហ៊ុនសែនអំពាវនាវកុំឲ្យថ្ងៃសបាយចូលឆ្នាំថ្មីក្លាយជាថ្ងៃសោកនាដកម្មថៃចោតកលករខ្មែរថាមានចេតនាឲ្យចាប់ខ្លួនដើម្បីបានត្រឡប់មកកម្ពុជាដោយមិនអស់លុយកូរ៉េខាងត្បូងជប៉ុននិងអាមេរិកធ្វើសមយុទ្ធរួមគ្នាប្រឆាំងកូរ៉េខាងជើងជប៉ុននិងបញ្ជូនអគ្គរដ្ឋទូតទៅកូរ៉េខាងត្បូងវិញក្រោយកោះហៅទៅសាកសួរព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ជាបទពិសោធន៍ឲ្យតែដំណើរការបោះឆ្នោតកាន់តែខិតជិតមកដល់គេសង្កេតឃើញក្រុមមន្ត្រីរបស់គណៈបកនយោបាយមួយចំនួនតែងតែចុះទៅតាមមូលដ្ឋានដោយនាំយកនៅសារុងបិជែងសម្ភារៈនិងលុយកាក់ទៅចែកជូនប្រជាពលរដ្ឋដើម្បីជាថ្នូរនិងសន្លឹកឆ្នោត ចំណែកក្តីក្នុងដំណាក់កាលចុងក្រោយនេះសំភារៈគប់ចិត្តទាំងនោះលែងមានតម្លៃសម្រាប់ប្រជាពលរដ្ឋទៀតហើយលែងមានតម្លៃព្រោះពលរដ្ឋហាក់បានយល់ដឹងកាន់តែច្បាស់ពីនយោបាយនិងការសម្រេចចិត្តរបស់ពួកគេទៅលើមេដឹកនាំនយោបាយណាម្នាក់មានន័យថាទទួលមិនមែនមានន័យគ្រប់គ្រងឬអាចនិយាយថាពលរដ្ឋចាប់ផ្ដើមលែងសំទោសពលរដ្ឋចាប់ផ្ដើមលែងល្បែងបិទពួនជាមួយអ្នកនយោបាយដោយឲ្យតម្លៃលើសកម្មភាពជាក់ស្ដែងជាងការសន្យាលោកស្
จ้องดังปีประกาศปิดหนึ่งลมอัดกรุบเรื่องราวนับวิจุวิโย FM บนโต๊ะมองเยี่ยมปีเรื่องนโยบายมุ่ยติดลูกสกอิสานในจินนนมเปียกนับปะโปรจิจนกัมพูชีบันสมได้เนกาซาโต้เนกาสมรัยรบนกาสมรัยลบเจ้าปิดสลาวโดเมคมบัมราปะดะเมคมบัมราเรียรบกนับปะสังกุจิตและคลอมเมอร์ธนาคารในยุบายในกัมพูชีลูกบันดมินีกบาลซาโตจมพูการสวากมปีกันปะการอำนาจเนี่ยเป็นได้กบันไตลูกท้าเหมือนตอนมิ้นสติเทในยมไปเตคัตที่รีกาจูนปอดมินีการประชุมปีเซกคณะกรรมธิการในยุระบบคณะปะสังกูจิตกาลปีมาสลมันบานเรียซาดำเนินประเทศคณะปะระบบลูกกรรมสุขค้านั่งดำเนินอนุประเทศคณะปะใบรุกเอาเนื้อโดดเดี่ยวแต่คณะปะนี้บานสำเร็จลบเจ้าเปียสลาวโดเมคุมบำราปะดะเมคุมบำราเรียตามการจองบ้านระบบคณะปะการอำนาจลูกสกอิสานเนี่ยน้อมเปี่ยกนักปะประชิจุนกัมพูชีบานสำแดงกาซาเตลในกาสำไรลบเจ้าเปี่ยสลาวโดเมคุมบำราปะดะเมคุมบำราเรียระบบคณะปะสังกูจิตเปลนีพลายปราบอังกฤษเพื่อดำเนินเฟรนิวได้สนับหนึ่งรอดทาพิบาลกาลปีประลบในตีปีเมษาลูกสกอิสานจัดตุกการประชุมระบบคณะกรรมาธิการในยุคดำไปเรียบจำลางวิ่งในสมาชิกเพียบถนัดดังนวมคณะปะดำไปอิสรอบตามสมาร์ตได้ในประกาศสายสับประปีในแหลกคันดิกะคณะปะหนึ่งลบเจ้ากูลโยบายจีเปียสลาวดอกเมคุมบำราปะดะเมคุมบำราเรียจังคือจีกายวิกากูอิสฟากุมเนี่ยคลอมเมืองสถานการณ์นโยบายในกัมพูชีโลกบันดาลมีนี้ก็บานซาเต้จมพัวกาสฟากุมปีคณะปะการอำนาจเนี่ยเป็นนี่โลกเมืองเคยทานิเชียสัญญาวิจมีนมุ้ยปันใต้โลกมันต้อนมีนโสตะเทนิยมไปตีโลกท่าสถานการณ์ตรเจาะหรือกระดับอาศัยเลือกคณะปะประชาชนกัมพูชีแต่บางคณะปะนี่ในแต่ชี้เยี่ยมเพื่อโดยกันลองมกนุสถานการณ์อับอู้จมพัวคณะปะสังกูจิตในแต่เมียนตอนแต่เดือนตุลาคมคือสัญญาคาดจะเดือนมื้อยังเป็นคาเรื่องอาจจะต่อไปเชื่อมต่อการสกีเครียดแบบไม่ได้มีการตกตัวไม่ได้จะยึดถอนตัวมาเพื่อแต่คนทำไปคือมันจะมีจุดเหมือนนี้ทางสถานที่ที่เขาจะยึดเกาะบ้านในจุดนี้จะอาจจะรู้ใจกระจายกันหมดเลยมั้งมีเงินมั้งกระจายทุ่มแค่ไหนเป็นใจใครยังไปถึงการเชื่อมคนในเรียนทาแต่คนปัจจุบันนี้นะแบบคนที่จะไหนแต่ปีจุนเรียนใส่ชั้นเตะเราอ๋อยังถึงตัวถึงคนทำเงินอาจจะเรียนกับนักสายเราต่อที่ถ้าเป็นปีจุนเรียนคือไปเรียนไปปีเรียนมั้งแบบนี้เรียนแบบนี้การตรวจสอบ
សូមជម្រាបថានៅរសៀលថ្ងៃទី2ខែមេសាឆ្នាំ2017គណៈបកសង្គ្រោះជាតិបានបើកកិច្ចប្រជុំគណៈកម្មការនយោបាយដើម្បីរៀបចំកែសម្រួលក្បាលម៉ាស៊ីនរបស់ខ្លួនឡើងវិញឲ្យស្របតាមលក្ខន្តិកៈនិងពិនិត្យលើការប្រើប្រាស់ពាក្យស្លោកដូមេឃុំបំរើបដមេឃុំបំរើរា ក្រោយកិច្ចប្រជុំគណៈបកសង្គ្រោះជាតិបានសម្រេចរក្សាក្បាលម៉ាស៊ីនថ្មីរបស់ខ្លួនឲ្យនៅដដែលដោយពុំមានការកែប្រែនោះទេប៉ុន្តែគណៈបកនេះបានសម្រេចលុបចោលសារនយោបាយដូមេឃុំបំរើបដមេឃុំបំរើរាដោយមិនអនុញ្ញាតឲ្យសមាជិករបស់ខ្លួនប្រើប្រាស់ទៀតឡើយ ការសម្រេចបែបនេះធ្វើឡើងក្រោយពីក្រសួងមហាផ្ទៃបានទទួលស្គាល់ការធ្វើវិសោធនកម្មលើប្រកាស45និងប្រកាស47នៃលក្ខន្តិកៈដែលបានអនុម័តដោយសមាជិកវិសាមញ្ញរបស់គណៈបកសង្គ្រោះជាតិកាលពីថ្ងៃទី2ខែមិនិនាឆ្នាំ2017កន្លងទៅនឹងស្នើឲ្យគណៈបកសង្គ្រោះជាតិបន្តយកចិត្តទុកដាក់អនុវត្តឲ្យបានត្រឹមត្រូវតាមលក្ខន្តិកៈថ្មីរបស់ខ្លួន យើងខ្ញុំសូមស្លែងអំពីរឿងនយោបាយដែលងាកមកចាប់អារម្មណ៍ពីរឿងសង្គមមួយទៀតព្រឹត្តិការណ៍នៅថ្ងៃទី31ខែមីនាអាជ្ញាធរខេត្តត្បូងឃ្មុំបានចាប់រថយន្តពីរគ្រឿងដែលបំរុងតែនាំឈើចេញទៅប្រទេសវៀតណាមដែលគេសង្ស័យថាគ្រប់គ្រងដោយអ្នកអង្គការកិត្តិមេញជាមួយគ្នានេះដែរគឺព័ត៌មានមួយនេះកំពុងតែច្រឡំបល់គណៈពីដំបងថាជាឈើខុសច្បាប់គ្មានលិខិតអនុញ្ញាតតែក្រោយមកបែរជាមានលិខិតវិញចំណែកក្តីនៅថ្ងៃទី3ខ
រដ្ឋជនដឹកធ្វើពីគ្រឿងត្រូវបានគេសង្ស័យថាជាធ្វើរបស់ក្រុមហ៊ុនលោកអុកញ៉ាគិតមេងដែលបំរុងដឹកចេញទៅប្រទេសវៀតណាមត្រូវបានសមត្ថកិច្ចចាប់បាននៅជិតព្រំដែនវៀតណាមខណៈដែលអ្នកបើកបររថយន្តបានរត់គេចខ្លួនបាត់ស្រមោលលោកអេងហ៊ីអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានឲ្យដឹងថាមកទល់ពេលនេះពុំទាន់ដឹងច្បាស់ថាឈើនោះខុសច្បាប់ឬក៏យ៉ាងណាដែលឡើយនោះទេខណៈសមត្ថកិច្ចជំនាញកំពុ
លោកអេងហ៊ីបានឲ្យដឹងថារថយន្តទាំងពីរគ្រឿងនោះមានក្បាលតម្រង់ទិសទៅកាន់ច្រកតំបន់កោះថ្មដែលត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីថ្ងៃទី 31 ខែមីនាឆ្នាំ 2017ត្រង់ភូមិសាស្ត្រស្រុកពញាក្រែកខេត្តត្បូងឃ្មុំកាលពីថ្ងៃទី 61ខែមីនាលោកប្រៀបគិរិទ្ធមន្ត្រីគយចល័តបានថ្លែងប្រាប់សារព័ត៌មាន Fresh News ថារថយន្តធនជាក់ដឹកឈើប្រណិតចំនួន 2គ្រឿងត្រូវបានកម្លាំងគយចល័តរបស់លោកចាប់ឃាត់ខ្លួនបាន
ចាប់ខាត់ខ្លួននោះគឺធ្វើឡើងត្រឹមត្រូវតាមច្បាប់ទៅវិញប្រភពនេះបានសរសេរថាម្ចាស់រថយន្តធុនជាពីគ្រឿងដែលដឹកឈើត្រូវបានសមត្ថកិច្ចចាប់ខាត់ខ្លួននៅក្នុងខេត្តត្បូងឃ្មុំកាលពីល្ងាចម្សិលមិញបានអះអាងថាឈើរបស់ខ្លួនជាឈើមានច្បាប់ប្រើប្រាស់ក្នុងស្រុកហើយជាប្រភេទឈើលេខ 1មិនមែនឈើប្រណិតនោះទេយ៉ាងណាក៏ដោយវត្ថុវិយោបានអាចសុំការបកស្រាយពីលោកសៅសុខានៅឡាយបានទេនៅរុស្ស៊ីនេះដោយសារលោករវល
ដឹកឈើពីខេត្តស្ទឹងត្រែងកន្លែងដែលគេកាប់រៀនដើម្បីសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោមពីជាគម្រោងរួមគ្នារវាងក្រុមហ៊ុនរយ៉ាលក្រុមហ៊ុនហៃដ្រូឡានកាំងអ៊ីនធឺណាសិនណលអេនជីរបស់ចិនកសែតខាងលើបានដឹកថាលិខិតនេះអនុញ្ញាតឲ្យក្រុមហ៊ុនអង្គអេនអាសូស៊ីអេតប្រើរថយន្តពីរគ្រឿងដឹកឈើចេញពីកន្លែងសាងសង់ទំនប់វារីអគ្គិសនីនេះដែលប្រើរថយន្តនីមួយៗដឹកឈើប្រភេទលេខ1ចំណុះក្រោម15មម៉ែត្រគ
ប្រិមនស្ដាប់បញ្ហាជនអន្តរប្រវេសន៍ចូលមករស់នៅក្នុងប្រទេសកម្ពុជាដែលខុសច្បាប់ធ្លាប់ត្រូវបានសង្គមស៊ីវិលក៏ដូចជាគណៈបកប្រឆាំងរិះគន់ថារដ្ឋាភិបាលខ្វះសមត្ថភាពក្នុងការគ្រប់គ្រងឲ្យបានត្រឹមត្រូវនិងឲ្យមានប្រសិទ្ធភាពក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីពេលថ្មីៗនេះក៏បានបញ្ជាមន្ត្រីក្រមអវត្តរបស់ខ្លួនឲ្យបង្កើនប្រសិទ្ធភាពការងាររដ្ឋ
លោកសុកផលបានក្រើនរំលឹកមន្ត្រីនគរបាលអន្តរប្រវេសន៍ដែលកំពុងបំពេញភារកិច្ចនៅតាមព្រំដែនទាំងអស់ឲ្យមានការរឹតបន្តឹងក្នុងការត្រួតពិនិត្យជនអន្តរប្រវេសន៍ដែលចូលមករស់នៅកម្ពុជាឲ្យបានតឹងរ៉ឹងលោកថាបើសិនរកឃើញថាមានជនបរទេសចូលមកខុសច្បាប់ត្រូវចាប់បញ្ជូនជនបរទេសទាំងនោះឲ្យត្រឡប់ទៅប្រទេសកំណើតរបស់ខ្លួនវិញជាកំហិតការថ្លែងរបស់លោកសុកផលនេះ ធ្វើឡើងនៅក្នុងជំនួបសំណេះសំណាលជាមួយកងកម្លាំងនគរបាលអន្តរប្រវេសន៍ដែលចូលជើងប្រចាំការនៅប៉ុស្តិ៍នគរបាលច្រកព្រំដែនដងខេត្តបាត់ដំបងនិងប៉ុស្តិ៍នគរបាលច្រកព្រំដែនព្រំខេត្តប៉ៃលិនអគ្គនាយកដ្ឋានអន្តរប្រវេសន៍រូបនេះបានបន្ថែមថាមន្ត្រីនគរបាលអន្តរប្រវេសន៍ត្រូវតែពិនិត្យទៅលើជនបរទេសណាដែលរស់នៅលើទឹកដីកម្ពុជាដោយគ្មានលិខិតស្នាមត្រឹមត្រូវហើយត្រូវតែចាប់បញ្ជូនពួកគេទៅស្រុកកំណើតវិញជ
ត្រូវពិនិត្យឲ្យបានច្បាស់លាស់ថាតើពិតប្រាកដឬខ្លែងខ្លាយគួរកត់សម្គាល់ដែរថាការចាត់វិធានការរបស់នាយកដ្ឋានអន្តោប្រវេសន៍នៅពេលនេះគឺក្រោយពេលដែលរដ្ឋមន្ត្រីក្រសួងហាផ្ទៃលោកសូខេងបានបញ្ជាជាថ្មីដល់នគរបាលអន្តោប្រវេសន៍ត្រូវចាប់ជនបរទេសខុសច្បាប់ដែលលបលួចចូលទឹកដីកម្ពុជាលោកសូខេងបញ្ជាក់ថាជនអន្តោប្រវេសន៍ដែលចូលមកខុសច្បាប់ ហើយប្រព្រឹត្តបទល្មើសលើទឹកដីកម្ពុជាត្រូវចាប់បញ្ជូនទៅតុលាការដើម្បីធ្វើការផ្តន្ទាទោសនិងបណ្តេញចេញពីទឹកដីកម្ពុជាតែម្ដងសូមជម្រាបដែរថាបើយោងតាមរបាយការណ៍របស់អគ្គនាយកដ្ឋានអន្តោប្រវេសន៍បានដូចដឹងថានៅក្នុងរយៈពេល 7 ឆ្នាំចុងក្រោយនេះមន្ត្រីនគរបាលអន្តោប្រវេសន៍កម្ពុជាបានបណ្តេញជនបរទេសខុសច្បាប់ចូលមកកម្ពុជាមានចំនួន នឹងមានចិត្តសប្បុរសជាតិក្នុងចំណោមចិត្តសប្បុរសជាតិនោះជនជាតិវៀតណាមមានចំនួន 11,300 នាក់ដែលនៅក្នុងនោះគឺ 100 ដល់ 2 នាក់អាជីវរៈនិងស្ត្រីកាលសពីនាក់ត្រូវបានឃាត់ខ្លួននៅលើរថភ្លើង 1ក្នុងបំណងធ្វើដំណើរពីទីក្រុងបាងកកប្រទេសថៃដើម្បីត្រឡប់មកកម្ពុជាចូលរួមពិធីបុណ្យចូលឆ្នាំខ្មែរយោងតាមសារព័ត៌មានអន្តរជាតិ The Nation របស់ថៃការពីថ្ងៃទី2ខែមេសាបានចុះផ្សាយដោយចោតពលករកម្ពុជាទាំងនោះថាមានចេតនាឲ្យអាជ្ញាធរថៃចាប់ខ្លួនដើម្បីបានត្រឡប់មកកម្ពុជាដោយមិនអស់ការចំណាយក្នុងការធ្វើដំណើរមានន័យថាពលករខ្មែរខុសច្បាប់ដែលត្រូវអាជ្ញាធរថៃឃាត់ខ្លួនបាននឹងត្រូវបញ្ជូនមកកម្ពុជាវិញដោយស្វ័យប្រវត្តិការចោតថាពលករខ្មែរមានបំណងចង់ឲ្យអាជ្ញាធរថៃឃាត់ខ្លួននេះត្រូវបានសារព័ត៌មានដល់ល្បីរបស់ថៃមួយនេះចុះផ្សាយថាពលករខ្មែរទាំ
ដែលផ្សាយថាភៀកីឡាវបានសាងសង់ប៉ុស្តិ៍ជាមនៅច្រកទ្វារអន្តរជាតិនងនុកខៀនខេត្តចម្ប៉ាសាក់ដែលប្រឈមនឹងត្រពាំងគ្រៀលខេត្តស្ទឹងត្រែងប្រទេសកម្ពុជាថ្លែងប្រាប់វិទ្យុវិយោនៅថ្ងៃទី3ខែមេសាឆ្នាំ2017លោកអុកធីវីអះអាងថាពុំមានការសាងសង់ប៉ុស្តិ៍ជាមអ្វីទេគ្រាន់តែភៀកីឡាវមានបំណងចង់ទីអណ្ដូងនៅតំបន់នោះដែលជាទីតាំងចាស់របស់ខ្លួនតែប៉ុណ្ណោះក៏ប៉ុន្តែត្រូវបានទីហ៊ានកម្
ពីឡាគាត់មានដំណងជីងដងកន្លែងតំបន់ព្រំដែនដែលចំណុចបោះជើងរបស់គាត់ពីមុនមកគាត់មានដំណងមកជីងដងត្រូវស្ដាច់នឹងដាក់គ្រោះតែត្រូវបានពីកម្ពុជាកំណត់មកតែចូលជើងទៅទីនោះតាមគាត់មិនអោយគាត់ធ្វើការអ្វីជីងដងក្តីវាតាមសំងយឺមិនអោយជីទេគាត់យើងទុកឲ្យនៅស្ថិតនៅក្នុងស្ថានភាពដែនដដែល
ក៏ជំរាបថាតំបន់ដែលភៀកគីឡាវមានបំណងចង់ជិះអណ្ដូងស្ថិតនៅក្នុងតំបន់សដែលភៀកគីទាំងពីរមិនទាន់មានឯកភាពគ្នានៅឡើយទេម្យ៉ាងវិញទៀតភៀកគីកម្ពុជាអះអាងថានឹងមិនអនុញ្ញាតឲ្យមានការសាងសង់អ្វីទាំងអស់ដែលអ្វីពីមុនមកត្រូវរក្សាទុកឲ្យនៅដដែលទាំងអស់ជុំវិញបញ្ហាព្រំដែនកម្ពុជាឡាវនេះដែរក្រៅពីការលើកឮព័ត៌មាននៃការប៉ុនប៉ងសាងសង់បោះជៀមនៅច្រកទ្វារអន្តរជាតិនៅដុកឃៀននេះកាលពីពេលថ្មី
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងនាយករដ្ឋមន្ត្រីនៅតំបន់ព្រំដែនផងដែរការប្រឈមមុខដាក់គ្នានេះដោយសារតែភាគីកម្ពុជាបានកសាងផ្លូវយុទ្ធសាស្ត្រក្រវ៉ាត់ព្រំដែននៅចំណុចអូរតាឡាខេត្តស្ទឹងត្រែងក៏ប៉ុន្តែត្រូវបានទីហ៊ានឡាវរារាំងយ៉ាងណាក្តីបញ្ហានេះក៏បានស្ងប់ស្ងាត់ទៅវិញក្រោយពីមានការចរចាគ្នាដោយសន្តិវិធីរវាងភាគីទាំងពីរ ងាកមកនិយាយអំពីការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីវិញម្ដងមុនពិធីបុណ្យចូលឆ្នាំពិធីបុណ្យចូលឆ្នាំខ្មែរមកដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមុខរដ្ឋាភិបាលកម្ពុជាបានអំពាវនាវដល់កម្លាំងប្រដាប់អាវុធទាំងអស់ត្រូវការពារសន្តិសុខជូនប្រជាពលរដ្ឋក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីដែលឡាយប្រជាពលរដ្ឋវិញក៏ត្រូវប្រុងប្រយ័ត្នចំពោះការបើកបរគ្រោះអគ្គិភ័យនិងការលេងល្បែងគ្រោះថ្នាក់ទ
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវដល់អាជ្ញាធរនិងកងកម្លាំងប្រដាប់អាវុធទាំងអស់នៅទូទាំងប្រទេសត្រូវរៀបចំការពារប្រជាពលរដ្ឋឲ្យបានល្អជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីក៏បានអំពាវនាវដល់ប្រជាពលរដ្ឋបើកបរឲ្យមានការប្រុងប្រយ័ត្នខ្ពស់ជៀសវាងការលេងល្បែងគ្រោះថ្នាក់ទាំងឡាយណាដូចជាការលេងប៉ាតម្សៅនិងគប់ទឹកជាដើមក្នុងនោះក៏ត្រូវប្រុងប្រយ័ត្នផងដែរចំពោះបញ្ហាគ្រោះអគ្គិភ័
បន្ថែមពីនេះប្រមុខរដ្ឋាភិបាលក៏បានអំពាវនាវទៅដល់ក្រុមហ៊ុននិងម្ចាស់រថយន្តឈ្នួលទាំងអស់សូមកុំតម្លើងថ្លៃហួសហេតុពេកដើម្បីចូលរួមដោះស្រាយបញ្ហាជីវភាពរបស់ប្រជាពលរដ្ឋលោកនាយករដ្ឋមន្ត្រីមានប្រសាសន៍យ៉ាងដូចនេះនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅមហាវិថីសម្ដេចតេជោហ៊ុនសែនឬផ្លូវ 50%របស់យើងគឺការបោកបក់ដោយមានការប្រុងប្រយ័ត្នជៀសវាងការលេងនៅលបែងណាដែលនាំទៅដល់គ្រោះថ្នាក់ជាពិសេសការប៉ះមិនសើចការគប់ទឹកដាក់អ្នកដែលកំពុងបោកបក់ប្រជាពលរដ្ឋក៏ត្រូវតែមានការប្រុងប្រយ័ត្នជាមួយនឹងអគ្គិភ័យដែលអាចកើតឡើងជាយថាហេតុកុំឲ្យថ្ងៃចូលឆ្នាំខ្លាយទៅជាថ្ងៃនៃសោកនាដកម្ម តើតោងជាមួយនឹងបញ្ហានេះផងដែរគណៈកម្មាធិការជាតិសុខាភិបាលជារាចរផ្លូវគោកកាលពីពេលថ្មីៗនេះក៏បានចេញសេចក្តីប្រកាសផងដែរថាក្នុងឱកាសពិធីបុណ្យចូលឆ្នាំដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី14ដល់ថ្ងៃទី6ខែមេសាខាងមុខនេះយានយន្តធ្វើចរាចរនឹងមានកំណើនឡើងខ្ពស់ខុសប្រក្រតីដែលតាំងតែមានកំណើនគ្រោះថ្នាក់ចរាចរណ៍ដោយបណ្ដាឆ្នាំកន្លងទៅដូច្នេះប្រជាពលរដ្ឋទាំងអស់ត្រូវចូលរួមបង្ការនិងទប់
ដែលមានជាតិខ្មែរវិញម្ដងស្របពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំគណៈកម្មការទេសចរអាស៊ានក្រសួងទេសចររួមជាមួយនឹងសហភាពសហព័ន្ធយុវជនកម្ពុជាក៏បានធ្វើយុទ្ធនាការផ្សព្វផ្សាយព្រឹត្តិការណ៍អង្គរសង្គ្រាមឆ្នាំ2017ដល់អ្នកចូលរួមប្រមាណជា500នាក់មកពីប្រទេសសមាជិកអាស៊ានសម្ដៅទាក់ទាញភ្ញៀវទេសចរអន្តរជាតិឲ្យមកទស្សនាព្រឹត្តិការណ៍នេះនៅកម្ពុជាកាន់តែច្រើនឡើងនាឱកាសបុណ្យចូល
FM ព័ត៌មានអន្តរជាតិជាការបង្ហាញពីការប្រាជ្ញាចិត្តដ៏រឹងមាំរបស់កូរ៉េខាងត្បូងជប៉ុននិងសហរដ្ឋអាមេរិកប្រឆាំងទៅនឹងកូរ៉េខាងជើងប្រកាសទាំង3បានធ្វើសមយុទ្ធរួមគ្នា3ថ្ងៃនៅឆ្នេរសមុទ្រភាគខាងត្បូងប្រទេសកូរ៉េខាងត្បូងជិតប្រទេសជប៉ុនសមយុទ្ធនេះគឺមានការចូលរួមពីកងទ័ពនាវានិងអធិភាគចក្រជាច្រើនគ្រឿងពេញពេញលំអិតព័ត៌មាននេះកូរ៉េខាងត្បូងជប៉ុននិងអាមេរិកបានចាប់ផ្ដើមសមយុទ្ធរួមគ្នានៅថ្ងៃទី3មេសានេះក្នុងគោលបំណងប្រឆាំងការគំរាមកំហែងការបាញ់មីស៊ីលចេញពីនាវាមួយទឹករបស់កូរ៉េខាងជើងនេះបើតាមការបញ្ជាក់ពីក្រសួងការបរទេសកូរ៉េខាងត្បូង
ទីក្រុងភ្យុងយ៉ាងកំពុងស្ថិតលើផ្លូវអភិវឌ្ឍមីស៊ីលរយៈចម្ងាយឆ្ងាយរបស់គេដែលមានសមត្ថភាពបាញ់ដល់ទឹកដីអាមេរិកជាមួយនឹងការបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរ សមយុទ្ធរយៈពេល3ថ្ងៃមានវត្តមានចូលរួមពីកងទ័ពចំនួន8រយនាក់បានចាប់ផ្ដើមធ្វើឡើងនៅឆ្នេរសមុទ្រភាគខាងត្បូងប្រទេសកូរ៉េខាងត្បូងនៃជិតប្រទេសជប៉ុននាវានិងឧទ្ធម្ភាគចក្រប្រឆាំងនាវាមួយទឹកជាច្រើនគ្រឿងត្រូវបានដាក់ពង្រាយនេះបើតាមការបញ្ជាក់ពីក្រសួងសមយុទ្ធនេះទៀតសោតក៏ធ្វើឡើងបន្ទាប់ពីប្រធានាធិបតីអាមេរិកនិយាយថាអាមេរិកនឹងធ្វើសកម្មភាពជាឯកតោភាគីដោះស្រាយកម្មវិធីនុយក្លេអ៊ែររ
nong thân nếp bị cả trả lời tốp tên nâng cá công riêng cộng hành, đòi nê viên mùi tức ra bỏ cổ đề khẳng chương, rõ bình chố tiên nê viên mùi tức đã ách bánh mì xíu cho lòng thuyết bàn phòng. Mình dáng có đâm bay bằng hai bị cả bắt đặt nhà chất đờ rừng mua mà ra bỏ bỏ tế thường bày. Số mạch chất hạp hiệp tàn tăng lỡ ổ bật thuyết cổ đề bàn cát lớn, bần tố bì cổ đề khẳng chương bàn bánh mì xíu cho tràn cổp thamay thamay đi. Mình rõ bài ca sẵn ngạc thai cổ đề khẳng chương công phung rịp chom thư phụ tế áo vụt nuôi khí lệ bàn thay tiệt. Chúng bố áo vụt nuôi khí lệ đài cổ đề khẳng chương bàn thư phụ tế tiếng pram lớp. Mình thư phụ tế khẳng chân nằm bì bòn pram mùi, chân nằm bì bòn pram bôn, chân nằm bì bòn đạp bấy. Thì ngay tì pram mùi mẹ cà rai chân nằm bì bòn đạp pram mùi, nâng thư ngay tì pram bôn kè nhà chân nằm bì bòn đạp pram mùi. ทางกองสุลขนงตีกรงบูซานประเทศเกาหลีข้างตะบงในทั้งไงตีบุญไข่เมซ่าญี่ปุ่นหนึ่งบรรจุในแกริจตุตรลับเตวิงประชิจนเกาหลีข้างตะบงมันนวมคณิตอว่ากลายญี่ปุ่นส้มเอาโยกรูปสำนักเจงปั้นเพลงลำอจุนปารมินีญี่ปุ่นบานอัดดังในทั้งไงใบเมซ่าในท่าหนึ่งบรรจุในแกริจตุตรลับเตอเกาหลีข้างตะบงวิงบรรจุปีก็หาตัวสะสู้ปีเพียบจำลองจุ่มระ จุดเพียบจำลองจุ่มระจุ่มวิ่งการในดารุสำนักรุมเล็กดาวสตรายจนเจ็ดกุเรขันตบุงได้จุ่มปนจับยกเตอร์บอมระดาวโยเทียขนงสมัยสังเครียมลูกเลือกที่ปีในจัดสถานกงสุลจุ่มปนขนงประเทศกุเรขันตบุงแต่ต้องตระหนักปัญหาสตรายจนเจ็ดกุเรขันตบุงได้จุ่มปนจับยกทั่วเทียสกอเพลเพชจุ่มปนหนึ่งกุเรขันตบุงบานพร้อมเปลี่ยนเคลียขนงชนะปีปอนอปรามท่าอาจดาสไรบ้านในเปิดได้เล็กห้ามในเกจโปร่งเปลี่ยนเมียนกาสมโตปีจุ่มปนหนึ่งกาปอดอลมูนิเทจุยจนรงครัวเตอร์
ដែលបានចុះហត្ថលេខាជាមួយនឹងអង្គការសហប្រជាជាតិនៅក្នុងទីក្រុងប៊ុលសានក្នុងប្រទេសកូរ៉េខាងត្បូងជប៉ុនក្នុងទីក្រុងប៊ុលសាននៃប្រទេសកូរ៉េខាងត្បូងជប៉ុនថាបំពេញលើកិច្ចព្រមព្រៀង អគ្គរដ្ឋទូតជប៉ុនបានស្នើឲ្យយកចេញក្រោយមកក៏មានការតវ៉ាបង្កើតជាភាពចម្រុះចម្រាស់ដូចនេះហើយទើបជប៉ុនក៏ហៅអគ្គរដ្ឋទូតទៅសាកសួររដ្ឋមន្ត្រីការបរទេសរបស់ជប៉ុនបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានថាលោកយ៉ាស៊ូម៉ាសានាហ្កាមីណេនឹងត្រឡប់ទៅកូរ៉េខាងត្បូងវិញនៅថ្ងៃ4មេសាបន្ទាប់ពីក៏ហៅទៅជប៉ុនតាំងពីដើមខែមករា ក្នុងពេលក៏ហៅអគ្គរដ្ឋទូតទៅជប៉ុនជប៉ុនក៏បានផ្អាកកិច្ចចរចាសេដ្ឋកិច្ចនិងពិភាក្សាពីការដោះដូររូបិយប័ណ្ណថ្មីមួយជាមួយកូរ៉េខាងត្បូងផងដែរសូមបញ្ជាក់ថាមិនមែនតែស្ត្រីជនជាតិកូរ៉េខាងត្បូងទេដែលជប៉ុនចាប់យកទៅបម្រើដល់កងទ័ពរបស់គេដូចជាទាសកលផ្លូវភេទនៅមានជនជាតិចិនហ្វីលីពីននិងបណ្ដាប្រជាជនប្រទេសជាច្រើនទៀតក៏ប៉ុន្តែសម្រាប់ស្ត្រីជនជាតិកូរ៉េខាងត្បូងមានប្រមាណជាពីរសែននាក
ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្ដល់ព័ត៌មាន កំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ 076 37 55 55 ស្រុងដល់6 33 71 71លោកសេនីងកញ្ញានីតិផ្សាយបន្តនៅក្នុងកម្មវិធីព័ត៌មានរយៈពេលមួយម៉ោងរបស់វត្តឈូបយោគឺជានីតិហេតុការណ៍សំខាន់ហេតុការណ៍សំខាន់នៅថ្ងៃនេះរៀបចំជូននៅឿនភារៈលើកឡើងអំពីគ្រាដែលសារុងអស់តម្លៃប៊ីចេងអស់រសជាតិបន្តមកទៀតគឺជានីតិស្វែងយល់ពីច្បាប់រៀបចំជូនដោយសិញ្ញបារាំងលើកឡើងអំពីការបែងចែកញាតិក្នុងសង្គមខ្មែរនិងនីតិបន្ទាប់គឺជានីតិសុខភាពរៀបចំជូនដោយសិញ្ញដាលីយ៉
ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VAYO FM ហេតុការណ៍សំខាន់
ជាបបិសាទឲ្យតែដំណើរការបោះឆ្នោតកាន់តែខិតជិតមកដល់គេសង្កេតឃើញក្រុមមន្ត្រីរបស់គណៈបកនយោបាយមួយចំនួនតែចុះទៅតាមមូលដ្ឋានដោយនាំយកនៅសារុងប៊ីជេងសំភារៈនិងលុយកាក់ទៅចែកជូនប្រជាពលរដ្ឋដើម្បីជាថ្នូរនិងសន្លឹកឆ្នោត ជាណាក៏ដោយក្នុងដំណាក់កាលចុងក្រោយនេះសំភារៈគបចិត្តទាំងនោះលែងមានតម្លៃសម្រាប់ប្រជាពលរដ្ឋទៀតហើយលែងមានតម្លៃព្រោះពលរដ្ឋហាក់បានយល់ដឹងកាន់តែច្បាស់ពីនយោបាយនិងការសម្រេចចិត្តរបស់ពួកគេទៅលើមេដឹកនាំនយោបាយណាម្នាក់មានន័យថាទទួលមិនមែនមានមិនមែនមានន័យថាគ្រប់គ្រងឬអាចនិយាយថាពលរដ្ឋចាប់ផ្ដើមលែងល្បែងបាត់ពួនជាមួយអ្នកនយោបាយឲ្យតម្លៃសុំទោសដោយឲ្យតម្លៃទៅលើសកម្មភាពជាក់ស្ដែងជាងការសន្យាដើ
ជាសញ្ញាដល់អ្នកនយោបាយត្រូវផ្លាស់ប្តូរយុទ្ធសាស្ត្ររបស់ខ្លួនធ្វើយ៉ាងណាទាក់ទាញចិត្តប្រជាពលរដ្ឋឡើងវិញនៅក្នុងបរិបទសង្គមនាពេលបច្ចុប្បន្ននេះគណៈបកនយោបាយដែលចូលរួមប្រកួតប្រជែងការបោះឆ្នោតនាពេលខាងមុខបានរៀបចំយុទ្ធសាស្ត្ររបស់ខ្លួនដោយគេសង្កេតឃើញថាគណៈបកទាំងនោះបានដាក់ចេញនូវគោលនយោបាយរៀងៗខ្លួនដើម្បីទាក់ទាញចិត្តម្ចាស់ឆ្នោត ចាស់ស្ដីបន្ទោះបីជាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់មិនទាន់ចូលមកដល់ក៏ដោយក៏គេសង្កេតឃើញថាគណៈបកនយោបាយដែលចូលរួមប្រកួតប្រជែងនោះបានបង្ហាញនូវគោលនយោបាយមួយចំនួនរបស់ខ្លួនដើម្បីទាក់ចិត្តប្រជាពលរដ្ឋជាបណ្ដាបណ្ដាហើយប៉ុន្តែក្នុងកាលៈទេសៈបែបនេះគោលនយោបាយដែលគណៈបកនីមួយៗដាក់ចេញនោះគេមិនទាន់ប្រកាសថាជាគោលនយោបាយដែលអាចអនុវត្តបានឬជាគោលនយោបាយប្រជាពិធដ្ឋ ហើយគោលនយោបាយទាំងនោះទៀតសោតអាចជាតម្រូវការអតិភិបរបស់ប្រជាពលរដ្ឋដែរឬទេលោកសូចន្ទាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយលើកឡើងថាគណៈបកនយោបាយគួរតែមានការស្រាវជ្រាវឲ្យបានច្បាស់លាស់ពីតម្រូវការជាមូលដ្ឋានរបស់ប្រជាពលរដ្ឋហើយការកំណត់នូវគោលនយោបាយគួរតែផ្ដោតសំខាន់ទៅលើបញ្ហាអតិភិប ពីចំណុចនេះលោកសូចន្ទាអះអាងថានឹងអាចទទួលបានការចាប់អារម្មណ៍ពីប្រជាពលរដ្ឋពេលដែលគណៈបកមួយកំណត់វិស័យអភិជាច្រើនពេកគិតថាអាចធ្វើឲ្យពលរដ្ឋនឹងហាក់ដូចជាមិនមានជំនឿជាក់ថាគណៈបកនេះអាចធ្វើបាននៅក្នុងអនាគតខ្លួនជាពិសេសនៅពេលដែលជាប់ឆ្នោតនោះបាទមើលទៅបើសិនបើគណៈបកដែលកាត់ចង់បានការចាប់អារម្មណ៍ហើយ ពលរដ្ឋនឹងងាយចាំនៅក្នុងយោបាយរបស់ការដូចទៅកំណត់វិស័យអតិភិបនឹងអញ្ញើសិចហើយជាវិស័យដែលពលរដ្ឋត្រូវការចាំបាច់ហើយត្រូវដោះស្រាយជាបន្ទាន់ផងសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយរូបនេះផ្ដល់អនុសាសន៍ទៅដល់គណៈបកនយោបាយដែលថាយោងតាមការសិក្សាស្រាវជ្រាវវិស័យអតិភិបដែលពលរដ្ឋចង់បាននោះមានដូចជាការកាត់បន្ថយអំពើពុករលួយការផ្ដល់សេវាសាធារណៈ ការអភិវឌ្ឍមូលដ្ឋាននិងហេដ្ឋារចនាសម្ព័ន្ធដែលមានគុណភាពសូមបញ្ជាក់ថាការបោះឆ្នោតឆ្នាំក្រោមជាដើម្បីផ្លាស់ប្តូរមន្ត្រីថ្នាក់ដឹកនាំមូលដ្ឋានដល់សំខាន់ដែលនឹងចាប់ផ្ដើមនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017នេះក្នុងនោះគណៈបកនយោបាយចំនួន12បានចោះឈ្មោះបេក្ខជនចូលរួមប្រគល់ប្រជែងហើយមានតែគណៈបកធំធំចំនួន2ប៉ុណ្ណោះដែលបានរៀបបេក្ខជនរបស់ខ្លួនគ្រប់ឃុំសង្កាត់ទាំងអស់ចំនួន1600សកន្ល
បកដាក់ចេញនូវគោលនយោបាយរៀងៗខ្លួនសម្រាប់ឲ្យប្រជាពលរដ្ឋថ្លឹងថ្លែងពិចារណាប៉ុន្តែអ្នកវិភាគរូបនេះគូបញ្ជាក់ទៅកាន់គណៈបកប្រជាជនកម្ពុជាថាកន្លងមកគណៈបកមិនទាន់បានអនុវត្តតាមគោលនយោបាយរបស់ខ្លួនបានប្រសើរនៅឡើយទេដូចជាបញ្ហាវិបត្តិដីធ្លីសេវាសាធារណៈសុវត្ថិភាពភូមិឃុំសេវាសុខាភិបាលជាដើមដែលជាដែលបង្កជាការថ្នាក់ថ្នាក់ជាខ្លាំងដល់ពលរដ្ឋជាម្ចាស់ឆ្នោតបើខ្ញុំនិយាយខ្ញុំអ្វីដែលខ្ញុំអ្នកប្រាជ្ញាស្គាល់ខ្លួនគឺត្រូវជាអាចនឹងជាទីតាំងគណៈបកកម្មាធិការធ្វើណាដែលជាប់និយាយសម្រាប់ពីមួយជាក្រៅគឺថាគោលនយោបាយថ្មីប៉ុន្តែវាដើរនៅក្នុងកំណត់នៃប្រព័ន្ធវិចាស់ការធ្វើការងារដែលស្រាប់បកច្រើនពេកគឺត្រូវតែធ្វើឲ្យខូចដល់រោចនៃប្រជាប្រិយរបស់ខ្លួនណាតែនិយាយឃើញថាគឺខ្លះ
ជាការកត់សម្គាល់គោលនយោបាយទាំង13ចំណុចរបស់គណៈបកប្រជាជនកម្ពុជាសម្រាប់ឃោសនាមុនការបោះឆ្នោតខ្មុកមានដូចជាមួយឃុំសង្កាត់ទទួលបានហេរញ្ញវត្ថុមិនតិចជាង 2.5%នៃចំនួនចរន្តថវិកាជាតិប្រចាំឆ្នាំទី2កសិករទទួលបានការគ្រប់គ្រងពីរដ្ឋដើម្បីធានាការបង្កើនផលិតកម្មនិងការអរុកទីផ្សារដើម្បីលក់កសិផលក្នុងតម្លៃសមរម្យ3ខិតខំកាត់បន្ថយអត្រាការប្រាក់ក្នុងមីក្រូហិរញ្ញវត្ថុឲ្យស្ថិតនៅក្នុងកម្រិតសមរម្យនិងពង្រឹងកិច្ចការពារប្រជាជនក្រីក្រដែលជាអ្នកខ្ចីប្រាក់ពីស្ថាប័នហិរញ្ញវត្ថុ 4ប្រជាជនគ្មានដីឬខ្វះដីនិងទទួលបានដីសម្រាប់សាងសង់លំនៅឋាននិងបង្កបង្កើនផលតាមរយៈការអនុវត្តកម្មវិធីសម្បត្តិដីសង្គមកិច្ចទី5ផ្ដល់ជូនប្រជាជនដោយឥតគិតថ្លៃនៅសេវាចុះបញ្ជីកំណើតចុះបញ្ជីអាពាហ៍ពិពាហ៍ចុះបញ្ជីមរណភាពសិភៅគ្រួសារសិភៅស្នាក់នៅនិងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរ 6ទទួលបានសេវាពិនិត្យនិងព្យាបាលកាន់តែល្អប្រសើរតាមមណ្ឌលសុខភាពនិងមន្ទីរពេទ្យរបស់រដ្ឋ ប្រជាជនក្រីក្រនិងអ្នកខ្វះលទ្ធភាពទទួលបានសេវាពិនិត្យនិងព្យាបាលជំងឺដែលឥតគិតថ្លៃតាមមជ្ឈមណ្ឌលសុខភាពនិងមន្ទីរពេទ្យរបស់រដ្ឋ ទី 7 ឃុំសង្កាត់នីមួយៗមានអនុវិទ្យាល័យមួយយ៉ាងតិចស្រុកខណ្ឌក្រុងនីមួយៗមានវិទ្យាល័យមួយយ៉ាងតិច 8 អនុវត្តប្រព័ន្ធស្រោចស្រពដំណាំនិងទឹកស្អាតសម្រាប់ប្រើប្រាស់ក្នុងជីវភាពរស់នៅគ្រប់ឃុំសង្កាត់ ទី 9 តបណ្ដាញអគ្គិសនីគ្រប់ភូមិ នឹងតម្លៃថោគឺ 6 រៀលក្នុង 1 គីឡូវ៉ាត់ម៉ោង សម្រាប់អ្នកប្រើប្រាស់មិនលើសពី 50 គីឡូវ៉ាត់ម៉ោងក្នុងមួយខែ និង 480 រៀលក្នុង 1 គីឡូវ៉ាត់ម៉ោង សម្រាប់អ្នកប្រើមិនលើសពី 10 គីឡូវ៉ាត់ម៉ោងក្នុងមួយខែ និងសហគមន៍កសិករប្រើប្រាស់ពេលយប់ សម្រាប់បំពេញបង្កបង្កាន់ផល ទី 10 តភ្ជាប់ផ្លូវគមនាគមន៍ពីទីប្រជុំជនទៅគ្រប់ភូមិព្រមទាំងកែលម្អផ្លូវលំជនបទពីដីទៅកៅស៊ូឬបេតុង 11 កសាងឃុំសង្កាត់នៅជាប់ព្រំដែនទៅជាឃុំសង្កាត់ប្រកបដោយសន្តិភាពនិងការអភិវឌ្ឍ ប្រជាជនរស់នៅសងខាងព្រំដែនមានចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការល្អ ទី 12 អាជីវកម្មលក់ដូរតាមផ្សារដែលមានស្ថិតនៅលើដីរដ្ឋអាចផ្ទេរសិទ្ធិកាន់ការប្រើប្រាស់និងអាស្រ័យផលទៅកូនចៅឬអ្នកដទៃបានដោយមិនមានកំណត់អាណត្តិ នឹងទី 13 ឃុំសង្កាត់មានសវត្ថិភាពកាន់តែប្រសើរឡើងតាមរយៈការអនុវត្តគោលនយោបាយភូមិឃុំមានសវត្ថិភាពឲ្យកាន់តែមានប្រសិទ្ធភាពដោយដាក់ចេញនូវគោលនយោបាយថ្មីៗបន្ថែមទៀតព្រមទាំងលើកទឹកចិត្តដល់អង្គភាពពាក់ព័ន្ធដែលមានស្នាដៃល្អនិងអនុវត្តវិធានការវិន័យចំពោះសមាជិកអសកម្មនិងខុសឆ្គង ដោយឡែកគណៈបកសង្គ្រោះជាតិដែលគេចាត់ទុកជាគូប្រកួតប្រជែងដ៏ស្រួចស្រាវជាមួយគណៈបកកណ្ដាលអំណាចនោះមានគោលនយោបាយ 5 ចំណុចគឺ ទី 1 ពង្រឹងសិទ្ធិអំណាចប្រជាពលរដ្ឋដោយផ្ដល់ឱកាសនិងលើកទឹកចិត្តឲ្យប្រជាពលរដ្ឋបង្កើតសហគមន៍ផ្ដល់យោបល់វិដំឡៃនិងចូលរួមសិក្ដីសម្រាប់នានាក្នុងឃុំសង្កាត់ 2 លើកកម្ពស់ប្រជាពលរដ្ឋនិងអភិវឌ្ឍតាមរយៈការពារកម្មសិទ្ធិដីធ្លីស្របច្បាប់និងបញ្ចុះហត្ថលេខាលើការវិនិយោគឬដីសម្បត្តិណាដែលប៉ះពាល់ដល់ផលប្រយោជន៍និងប្រជាពលរដ្ឋ ប្រកាសយោបល់និងផ្ដល់ព័ត៌មានជូនប្រជាពលរដ្ឋពាក់ព័ន្ធនឹងការខ្ចីបុលនិងទីផ្សារកសិផលអភិវឌ្ឍនិងវិនិយោគដោយផ្ដល់ផលប្រយោជន៍ជាអតិភិបដល់ប្រជាពលរដ្ឋក្នុងឃុំសង្កាត់ទី 3 សេវាសាធារណៈផ្ដល់លិខិតស្នាមផ្សេងៗដោយមិនរើសអើងស្អាតស្អំនិងទាន់ពេលវេលាកំណត់ ព្រមទាំងបង្កើតមូលនិធិសម្រាប់ជនងាយរងគ្រោះទី 4 ពង្រឹងប្រសិទ្ធភាពនិងលើកកម្ពស់ការងារនគរបាលឃុំសង្កាត់ប្រកបដោយសវត្ថិភាពគ្មានគ្រឿងញៀននិងអំពើហិង្សា នឹងទី 5 វិមជ្ឈការមាន 3 ចំណុចគឺធ្វើវិមជ្ឈការអំណាចគឺធ្វើសេចក្តីសម្រេចចិត្តក្នុងការអភិវឌ្ឍឃុំសង្កាត់វិមជ្ឈការផ្តល់ថវិកាយ៉ាងតិច 500,000 ដុល្លារសម្រាប់ឃុំសង្កាត់នីមួយៗក្នុងឆ្នាំស្មើនឹងប្រមាណ 20% នៃថវិកាជាតិថវិកាសាធារណៈក្នុងវិស័យអាទិភាពមានដូចជាអប់រំសង្គមកិច្ចប្រព័ន្ធទឹកស្អាតផ្លូវឃុំសង្កាត់និងផ្តល់អ្នកជំនាញបច្ចេកទេសកសិកម្មសុខាភិបាលជាដើម រីឯគណៈបកនយោបាយមួយចំនួនទៀតក៏បានដាក់ចេញនូវគោលនយោបាយរបស់ខ្លួនផងដែរដោយមានតិចឬច្រើនស្របទៅតាមកម្មវិធីនយោបាយនិងការចង់បានរបស់គេហើយគណៈបកដែលត្រូវប្រគល់ប្រជែងទាំងនោះក៏សង្ឃឹមយ៉ាងមុតមាំថាគោលនយោបាយរបស់ខ្លួននឹងអាចទាក់ទាញសិលឹកឆ្នោតពីប្រជាពលរដ្ឋបានជាច្រើនឃុំផងដែរ ចំពោះការដាក់ចេញនូវគោលនយោបាយដើម្បីប្រកួតប្រជែងនេះត្រូវបានអ្នកវិភាគមើលឃើញថាកម្ពុជាបានយកការប្រកួតប្រជែងបែបលទ្ធិប្រជាធិបតេយ្យសម្រាប់ផលប្រយោជន៍ប្រជាពលរដ្ឋនិងជាតិទាំងមូលខណៈដែលកន្លងទៅគណៈបកនយោបាយនិយមយកការវិប្រហាគ្នាប្រើយុទ្ធសាស្ត្រដើម្បីកំទេចគ្នាដែលជាមូលហេតុនាំឲ្យមានការសងសឹកផ្នែកនយោបាយនិងចំនួននយោបាយកើតឡើងមិនចេះចប់
អ្នកវិភាគក៏សម្គាល់ដែរថានៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់លើកនេះគោលនយោបាយដែលគណៈបកនីមួយៗដាក់ចេញនោះភាគច្រើនជាគោលនយោបាយដែលអាចអនុវត្តបានហើយគោលនយោបាយមួយចំនួនអាចឆ្លើយតបទៅនឹងតម្រូវការរបស់ម្ចាស់ឆ្នោតបើទោះបីជាមិនបានទាំងស្រុងក៏ដោយទន្ទឹមនឹងការដាក់ចេញគោលនយោបាយល្អៗហើយនោះអ្នកវិភាគបានផ្ដល់អនុសាសន៍ថាគណៈបកទាំងនោះ ត្រូវធានាថាគោលនយោបាយដែលយកទៅឃោសនាត្រូវបានយកទៅអនុវត្តតាមការសន្យាព្រោះបើមិនអាចធ្វើបានទេមិនខុសពីគោលនយោបាយបែបប្រជាភិធុតនោះដែរលោកអ្នកស្ដាប់បំពេញមីនេះគឺជាសេចក្តីរាយការណ៍របស់អឿនភិរានៅក្នុងនីតិហេតុការណ៍សំខាន់ដែលភិរាលើកឡើងអំពីគ្រាដែលសារុងអស់តម្លៃប៊ីចេងអស់រសជាតិព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មាន ពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 7ដល់ម៉ោង 7យប់វិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានឈានមុខនីតិស្វែងយល់ពីច្បាប់ នៅក្នុងសង្គមខ្មែរគេសង្កេតឃើញថាមានការបែងចែកញាតហើយការបែងចែកញាតនេះមានចែងនៅក្នុងក្រមរដ្ឋប្បវេណីឆ្នាំ2007ចង់ដឹងថាការបែងចែកញាតក្នុងសង្គមខ្មែរយ៉ាងដូចម្តេចហើយមូលហេតុអ្វីបានជាចាំបាច់មានការបែងចែកញាតយ៉ាងដូចនេះសូមអញ្ជើញស្ដាប់នីតិស្វែងយល់ពីច្បាប់រៀបចំជូនដោយសេងបារាំង ជំរាបសួរលោកមេធាវីកាវនីបាទបាទសូមជំរាបសួរលោកមេធាវីនីតិស្វែងយល់ពីច្បាប់នៅសប្តាហ៍នេះនិយាយអំពីការបែងចែកញាតនៅក្នុងសង្គមកម្ពុជាដែលមានចែងនៅក្នុងក្រមរដ្ឋប្បវេណីឆ្នាំ2007ចង់ដឹងថាការបែងចែកញាតនៅក្នុងសង្គមកម្ពុជាបែបម៉េចជាដំបូងចង់ឲ្យលោកមេធាវីឲ្យនិយមន័យអ្វីទៅដែលហៅថាញាតនោះបាទបាទសូមអរគុណអញ្ចឹងថ្ងៃនេះយើងនឹងធ្វើការសិក្សានៅពន្យល់អំពីស្ថានភាពរបស់ដំណាក់ញាត ដឹងដោយលោកគណៈសម្បត្តិស្រួលបានលើកឡើងថាក្នុងក្រុមបាវិនីឆ្នាំ2007របស់យើងគឺវាមានកន្ធៃជាច្រើនប៉ុន្តែនៅក្នុងនោះវាមានកន្ធៃមួយគឺឈ្មោះថាកន្ធៃទី7ហ្នឹងដែលចែកអំពីញាតដូច្នេះយើងសំណួរសួរថាតើវាទីញាតបាទញាតគឺតែប្រទៅតាមទស្សន័យនិងតាមសំសារនៃច្បាប់ក៏បីច្បាប់អត់បានចែកនៅក្នុងពាក្យថាញាតមិនក៏ដោយប៉ុន្តែជាស្ដីគេ ហើយសំណត់ថាញាតគឺជាបុគ្គលដែលយើងមានទំនាក់ទំនងគ្នាហើយការមានទំនាក់ទំនងនោះគឺកើតឡើងដោយសារអាហារលោហិតផ្សាឈាមនិងមួយទៀតក៏យើងខ្វាយជាញាតរបស់យើងដែរគឺដោយសារការរៀបអាពាហ៍ពិពាហ៍ដូច្នេះយើងឃើញថាញាតជាការឡើងដោយសារសម្ដីទីមួយគឺការឡើងដោយសារយើងជាឈាមជ័រនឹងគ្នាបាទជាម៉ែជាកូនជាម៉ែតាមធម្មជាតិទាំងមកគឺក៏ជាញាតដែរ ហើយម្យ៉ាងមួយទៀតគឺថាទោះបីយើងមិនដែលស្គាល់គ្នាក៏ដោយប៉ុន្តែដល់ពេលហេតុមានហេតុមួយកើតឡើងពេលនោះក៏យើងខ្វែកជាញាតដែរគឺហេតុនៃការរៀបចំអាពាហ៍ពិពាហ៍ហ្នឹងហើយបាទលោកមេធាវីអាចបញ្ជាក់បានទេថាតើការបែងចែកញាតមានប៉ុន្មានថ្នាក់នៅសង្គមកម្ពុជាដែលមានចែងក្នុងក្រមហ្នឹងបាទអតិកាពិតណាស់គឺនៅក្នុងក្រមរបស់វិញនេះអាមេរិកកម្ពុជា ខ្ញុំសូមលើកតិចមិនថាកាលណាយើងញាតដែលកើតឡើងដោយសារលោហិតអសាឈាមពីធម្មជាតិគេហៅថាញាតកើតឡើងដោយសារលោហិតបាទហ្នឹងហើយបាទហើយមួយទៀតគឺញាតកើតឡើងដោយសារអាពាហ៍ពិពាហ៍ហ្នឹងគេហៅថាញាតពុនហ្នឹងឯងបាទអញ្ចឹងមួយជាញាតលោហិតដែលកើតឡើងតាមឈាមរបស់យើងតទៅគ្នាមួយកើតឡើងដោយសារអាពាហ៍ពិពាហ៍គេហៅថាញាតពុនដូច្នេះយើងធ្វើការយើងនឹងពីរប្រភេទធម្មធម្មអញ្ចឹង ហើយនៅក្នុងនេះយើងធ្វើការបែងចែកថាតើបុគ្គលណាខ្លះដែរចាត់ទុកជាញាតរបស់យើងបាទអញ្ចឹងក្នុងក្រមមាត្រាក្នុងក្រមបវេណីមាត្រា9ដល់38គឺធ្វើការបែងចែកជា3ទី1គឺញាតលោហិតហ្នឹងដែលកើតឡើងវិជាមកយើងហ្នឹងគឺក្នុង6ឆ្នាំបាទអញ្ចឹងបុគ្គលដែលស្ថិតនៅក្នុង6ឆ្នាំបាទក្នុងជួររបស់យើងបាទពីធម្មជាតិមកគឺចាត់ទុកជាញាតលោហិតរបស់យើង បាទចំណែកប្រៃប្រពន្ធគឺមិនបានចាត់ទុកជាញាតិរបស់ប្រមាណទេប៉ុន្តែគេចាត់ទុកថាញាតរបស់យើងដែរហើយយើងសម្រាប់ខ្ញុំជាប្តីខ្ញុំមានប្រពន្ធចឹងគឺជាញាតរបស់ខ្ញុំបាទហើយខ្ញុំសម្រាប់ខាងប្រពន្ធវិញខ្ញុំគឺជាញាតរបស់គាត់ហ្នឹងដែរបាទសម្រាប់ខាងញាតពុនគឺក៏គេចាត់ទុកថាញាតរបស់យើងដែរគឺយើងមានឋានៈគឺចំនួន 3 ឋានៈខ្ញុំសូមបកស្រាយទៅលើទីកន្លែងហ្នឹងតើក្នុងញាតរបស់ខាងប្រមាណឋានហ្នឹង
ហើយយើងរមៃអ៊ូថាសម្រាប់យើងជាកូនបាទអញ្ចឹងជាកូនជាយើងហើយយើងមានឪពុកយើងយើងមានតាយើងយើងមានតាទួតយើងយើងទួតយើងមានតាលូតាលាទៀតអញ្ចឹងយើងចាប់រាប់ថ្នាក់ទី1ហ្នឹងគឺចាប់ពីឪពុកយើងឡើងទៅរហូតដល់ដេញបាទទៅចំនួនមុនមុនទៀតបាទអញ្ចឹងបាទហើយដល់ពេលតាប្រមុខថ្នាក់ដែរគឺយើងរាប់ពីកូនយើងទៅពីកូនយើងទៅចៅយើងចៅទួតចៅលូតយើងទៅ ຈັ່ງມີນິທາຍັງຮອບຂອງຈ្បາບຄືຕູສກໍຍຶດລົຫັດກັບປີກິດຫາຍຮັບອະບົບວິນຍິດຄືຂ້າງຍຶດອາກາດມຸນມຸນຍັງໃຫ້ນັ້ນປະຊາຍິດແລະຍຶດອາກາດຄາວຍັງບາດອັນນັ້ນຈັ່ງບາດໃຫ້ສໍາລັບຍຶດປົນໄດ້ຊິສາຍຄັງຈິຍຶດລົຫັດຂອງໄປປົນຍັງຈັ່ງຍຶດປົນກໍໃຫ້ກະຕົກຊິຍຶດຂອງຍັງໄດ້ បាទអ្នកប្រពន្ធយើងគេមានឪពុកគេមានម្ដាយគេគេមានតាគេបងប្អូនមីងគេហើយតែរອບឃើញថា3ឆ្នាំអញ្ចឹងពីខាងគាត់ទៅអានឹងក៏គេកំពុងជាញាតិរបស់ខាងយើងដែរក៏បីជាញាតិរបស់ខាងប្រពន្ធក៏ដោយខាងប្ដីក៏ដោយសម្រាប់ការបែងចែកញាតិនៅក្នុងក្រមរដ្ឋប្បវេណីពី2007ហ្នឹងមានប្រមាណមេត្រាដែលលោកមេធាវី តាមពិតខ្ញុំអត់បានរອບអំពីចំនួនមេត្រាទេប៉ុន្តែនៅក្នុងកន្តីទី7នេះគឺបើយើងឃើញទៅមានគេចែងកាលពីមេត្រា9សារ៣លហូតដល់11ទៅ4ដូច្នេះយើងធ្វើការបោកដកកន្តីទៅយើងឃើញថាប្រមាណមេត្រា5ហើយបាទតកតងវិញ្ញាណហ្នឹងបាទតកតងញាតិវាមានច្រើនកន្លែងមានច្រើនពូបាទដូច្នេះវាមានច្រើនហើយអត់បានដកទេធ្វើការដកទៅឃើញហើយមូលហេតុអ្វីបានជាចាំបាច់មានការបែងចែកញាតិយ៉ាងដូច្នេះលោកមេធាវីបាទតាមពិតទៅវាមិនថាថាសង្គមខ្មែរទេសង្
sung kum phê kê gọi chân tê khmai gọi chân có sân bà dương ở bên ta chọn trong chỉ cho bà con tên chân bình bên bánh hà lùm bá trong cái gầm mắc khá là nà chìa nhiếp sạc đi mùi là nà chìa nhiếp sạc đi pi hay là nà chìa nhiếp là khát là bà dương hay là nà chìa nhiếp sạc khai nhiếp phun là bà dương chân bình bên ca lùm bá thì mùi tiết bìa sẽ trong tầm nâng bánh hà tầm đồng mùi tư bánh hà mỏ đó và kê là bọn phùng đài dương này bà sạp tới tớ anh ta biết là một vận động sập tới nước tới một cô nạc phát ai tới được tụi bạn giải bỏ đó là bỏ quạt chúng có cái chi chuẩn này mỗi người ca thiết sống khám trong cái bằng cách đâu cứ xây cho bác tận tâm tại nhà ở trong non nhiệt đài hay ở trong sông bây giờ mỗi tiết lý kia từ trong non nhiệt được non cam được bảo vệ lý cái na bây giờ từ mưa cam trong một toán còn cái chai ông pi to toàn là tận tâm được nhiệt từ non nhiệt đài chúng ta sân ba nhiệt bốn rồi sạch khay nắng ba một bức bọn là mưa phùng một toán rồi còn nhiệt hơn ai nắng bức ẩm vừa nằm mũi đại diện bọn mưa phùng một toán ok số ca cho bọn cán tan sắp phùng một toán bài rồi cho nên phần sân ba dưỡng âm mình cầm nát lại nhiệt cho bạn lo thế dưỡng nước miếng ca lẩm bạ không ca cầm nát ẩm pí tuần nát tuần non lấy cho bắp phải bảo vệ lý hai cái miếng ca lẩm bạ ẩm pí cầm nát ẩm pí sinh nhan là bọn là mưa đại dưỡng là dân trai nâng cao được một toán, thằng gái dân dốn từ lớn nhiệt, sạch nhiệt, nâng cao vào vị này đài. Và với vị trí thiết phẩm khánh, không cao cầm nó ông phí, đậm nâu nhiệt này. Và... បាទអរគុណច្រើនលោកមេធាវីកែវនីដែលតែងតែផ្ដល់បទសម្ភាសន៍ជូនវិទ្យុ VAYO ពីនីតិស្វែងយល់ពីច្បាប់សូមជម្រាបជូនអស់លោកអ្នកស្ដាប់ថាលោកមេធាវីកែវនីគឺជាសមាជិកនៃគណៈមេធាវីនៃប្រតិជនជាតិកម្ពុជាបាទអរគុណច្រើនលោកមេធាវីសូមជម្រាបលាបាទបាទសូមអរគុណលោកអ្នកស្ដាប់ទៅតែបានស្ដាប់កិច្ចសម្ភាសន៍រវាងសេងបារាំងនិងលោកមេធាវីនៅក្នុងនីតិស្វែងយល់ពីច្បាប់ដែលលើកឡើងអំពីការបែងចែកញាតិក្នុងសង្គមខ្មែរ ចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នីតិកំសាន្តសុខភាពនិងសម្រស់រួមនឹងនីតិសំខាន់ៗមួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រ www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VAYOFM Radio នីតិសុខភាព
នៅក្នុងនីតិសុខភាពនាសប្តាហ៍នេះគឺស៊ីនដាលីយ៉ាបានលើកឡើងលើកយកអំពីវិធីងាយៗក្នុងការព្យាបាលជំងឺក្រពះជំងឺក្រពះគឺជាជំងឺមួយដែលកើតឡើងទៅលើមនុស្សគ្រប់វ័យហើយប្រសិនបើគ្មានការព្យាបាលនឹងថែទាំត្រឹមត្រូវទីនោះគឺវាអាចបណ្តាលឲ្យអ្នកជំងឺកាន់តែធ្ងន់ធ្ងររហូតដល់បាត់បង់ជីវិតទៀតផងក្រៅតែការព្យាបាលតាមវិជ្ជាបញ្ជារបស់គ្រូពេទ្យជំនាញក៏មានវិធីងាយៗមួយចំនួនក្នុងការព្យាបាលជំងឺក្រពះនេះ
ចាប់ផ្ដើមរត់ដល់នីតិបញ្ចប់ខ្ញុំសូមអធិស្ឋានរាល់កំហុសកោះឆ្គងដែលកើតមានឡើងដល់អចេតនានៅក្នុងដំណើរការកម្មវិធីព័ត៌មានមួយម៉ោងនេះនៅពេលនេះវត្តមាននេះខ្ញុំអ៊ុនសុកឡារួមទាំងសហការីនៅក្នុងកម្មវិធីផ្សាយព័ត៌មានទាំងអស់សូមអរគុណនិងសូមជម្រាបលា